សួស្តីថ្ងៃនេះខាងយើងនឹងមកណែនាំលោកអ្នកអំពីរបៀបដាក់បន្ថែមអ្នកទទួលតាមកម្មវិធី Wallet App ចុះទៅដល់កម្មវិធីដំបូងគឺយើងជ្រើសរើសពាក្យថាអ្នកទទួលបន្ទាប់មកគឺយើងជ្រើសរើសពាក្យថាបន្ថែមអ្នកទទួលជ្រើសរើសប្រទេសរបស់យើងរួចក៏ជ្រើសរើសវិធីទទួលសម្រាប់ការជ្រើសរើសវិធីទទួលគឺមានប្រាក់បញ្ញាធនាគារ សម្រាប់ប្រាក់បញ្ញាធនាគារគឺខាងលោកអ្នកអាចបំពេញជាអាខោន ជួយលើពីថាតនេគាគឺនឹងលោកអ្នកនៃវិញអញ្ចឹងយើងជ្រើសរើសវ៉ាឡេតដើម្បីយើងបំពេញកណៈនៃវិញជួយលើពីថាតនេគាគឺនឹងលោកអ្នកនៃវិញមកតែម្ដងបន្ទាប់មកយើងធ្វើការបំពេញលេខកណៈនៃបំពេញលេខកណៈនៃរបស់អ្នកទទួលរបស់យើងហើយចំពោះត្រង់សាខាកណៈនៃឬក៏លេខកូដសាខាគឺយើងអត់បំពេញទេចំណុចនេះគឺធ្វើការដាក់បំពេញឈ្មោះអ្នកទទួលដោយទៅនឹងលេខកណៈនៃរបស់គាត់ដាក់ត្រឹមតែត្រកូលហើយនឹងឈ្មោះរបស់គាត់បើសិនថាឈ្មោ
ា lesson ដើម្បីរើសប្រភេទអ្នកទទួលដែលត្រូវជាអ្វីនឹងយើងបើសិនជាបងប្អូនមកកើតជួយថាបងប្អូនមកកើតហើយក៏យើងអាចធ្វើការដាក់ស្នាបានត្រង់ចំណុចនេះយើងបំពេញឈ្មោះទីក្រុងដូចជាបងប្អូននៅភ្នំពេញអ្នកភ្នំពេញបើសិនជានៅតាមទីបណ្ដាខេត្តដាក់ឈ្មោះខេត្តរបស់យើងហើយត្រង់ឃុំខេត្តផ្លូវគឺមិនចាំបាច់ដាក់ទេប៉ុន្តែត្រង់ចំពោះលេខទូរស័ព្ទគឺយើងត្រូវតែបំពេញទូយើងវេចូលគណនីក៏ដោយក៏យើងត្រូវតែបំពេញដែរអញ្ចឹងលេខទូរស័ព្ទទី1និងលេខទូរស័ព្ទទី2គឺសូមដាក់ដូចគ្នាមកទាំងខាងលើខាងក្រោមអូខេបន្តមកត្រង់ limit card ចំណុចនេះគឺខាងបងប្អូនសូមជ្រើសរើសពាក្យថា no កណ្ដាលយើងវេតាម app គឺយើងអត់ត្រូវការ limit card ទេហើយដាក់ស្នើជាការស្រេចអរគុណសម្រាប់ការប្រើប្រាស់ wallet app របស់ CITY Express អរគុណច្រើន